Cost an arm and a leg. Cost an arm and a leg. នេះជា idiom មួយក្នុងភាសាអង់គ្លេសដែលមានន័យថាថ្លៃខ្លាំងណាស់ថ្លៃខ្លាំងណាស់ To be extremely expensive, to be too expensive មានន័យថាថ្លៃខ្លាំងណាស់អញ្ចឹងនៅពេលដែលយើងចង់និយាយថារបស់អ្វីមួយឬមួយក៏អ្វីមួយថ្លៃខ្លាំងណាស់យើងអាចនិយាយ idiom នឹងបាន cost an arm and a leg. ឧទាហរណ៍ថា I want an iPhone 17 Pro Max, for example. ឧទាហរណ៍ណាខ្ញុំចង់បានទូរស័ព្ទ iPhone 17 Pro Max ទៅចេញថ្មីនេះ but it costs an arm and a leg. ប៉ុន្តែវាថ្លៃខ្លាំងណាស់ឧទាហរណ៍ណា I want to drive or I want to buy a Range Rover, but it costs an arm and a leg. ខ្ញុំចង់ទិញឡាន okay ខ្ញុំចង់បានឡាន Range Rover, okay យើងតែនិយាយថា long wear ហ្នឹងណា Range Rover ហ្នឹងអឺប៉ុន្តែវាថ្លៃខ្លាំងណាស់ okay អញ្ចឹងយើងចង់និយាយថាអ្វីមួយថ្លៃខ្លាំងណាស់យើងអាចនិយាយថា cost an arm and a leg. ឧទាហរណ៍ថា Staying at a five-star hotel costs an arm and a leg. អឺការស្នាក់នៅអូតែលផ្កាយ5សណ្ឋាគារផ្កាយ5គឺវាមានតម្លៃថ្លៃខ្លាំងណាស់ okay អញ្ចឹងអ្វីមួយដែលថ្លៃខ្លាំងណាស់យើងអាចនិយាយថា cost an arm and a leg ជា idiom. Alright, that's it. Thank you.